យ៉ាបើក្បាលដំបងជិះឡានទៅណានឹងរតិកាបើចង់ដឹងតោះខ្ញុំប្រាប់អ្នកនរគ្នាគឺខ្ញុំមក Easy Fit អ្នកនរគ្នាគឺកន្លែងហាត់ប្រាណមួយដែលទំនើបមែនតើអ្នកនរគ្នាចង់ដឹងថាទំនើបម៉េចចាំខ្ញុំរៀបរាប់ប្រាប់អ្នកនរគ្នាតែជាដំបូងគឺខ្ញុំទៅធ្វើការផ្លាស់ខោអាវសិនណាអ្នកនរគ្នាដោយសារតែយើងត្រូវពាក់ខោអាវខាងគាត់មួយសេតតែម្ដងមានទាំងអាវស្រោមជើងកសែងគាត់មានឲ្យមកចប់ហើយចឹងយើងមិនបាក់ពាក់ខោអាវ gym អីយើងទៅទេហើយមុននឹងធ្វើការហាត់យើងគឺយើងបាញ់ទឹកនៅលើខោអាវរបស់យើងចាបន្ទាប់ពីបាញ់ទឹកហើយគឺគាត់ធ្វើការពាក់ខោអាវហ្នឹងឲ្យយើងអ្នកគ្នាខោអាវហ្នឹងណាយើងធ្វើការពាក់ដើម្បីភ្ជាប់ជាមួយនឹងម៉ាស៊ីនរបស់គេឲ្យទៅទៀតខ្ញុំនឹងបង្ហាញហើយប៉ុន្តែខ្ញុំចង់ប្រាប់ពីអត្ថប្រយោជន៍អ្នកគ្នាហាត់នៅនេះអ្នកគ្នាហាត់20នាទីស្មើនឹងយើងហាត់2ម៉ោងនៅកន្លែង gym ធម្មតាអ្នកគ្នាគឺល្អមែនតើចំណេញពេលវេលាខ្លាំងសម្រាប់អ្នកដែលរវល់ដូចខ្ញុំអ្នកគ្នាខ្ញុំរវល់ថតខ្លាំងណាមួយខែខ្ញុំហាត់ប្រាណសឹងតែបានពី3ដងអ្នកគ្នាប៉ុន្តែអ្នកគ្នាមកនេះគឺចំណេញពេលវេលាហាត់តែ20នាទីទេដូចបានហាត់2ម៉ោងចឹងអ្នកគ្នាហើយធ្វើឲ្យយើងស្រកខ្លាញ់ស្រកអីបានមកតួខ្លួនហ្មងអានេះបែប full body ហ្មងអ្នកគ្នាស្រកបានមកចាប់អ្នកគ្នាឃើញអនុខ្សែភ្លើងដែលគាត់ដាក់ណាគឺជាម៉ាស៊ីនមួយដែលទំនើបខ្លាំងមែនតើមកពីប្រទេសអាល្លឺម៉ង់អ្នកគ្នាគឺមានយូរហើយនៅប្រទេសអាល្លឺម៉ង់ណាតែតំតែនាំចូលមកដំបូងគេនៅស្រុកខ្មែរគឺកន្លែងគាត់ហ្នឹងអ្នកគ្នាបេះមែនតើហ្មងអ្នកគ្នាទៅសាក់បានដឹងថាវាល្អខ្លាំងហ្មងណាហើយសម្រាប់អ្នកដែលកអត់មានការឈឺចង្កេះឆ្អឹងខ្នងអីអ្នកគ្នាត្រូវហ្មងម៉ាស៊ីននេះអ្នកគ្នាជួយបានមកចាប់ហ្មងណាទាំងចង្កេះខ្នងយើងហើយបានទាំងស្រកគីឡូនិង fit រាងរបស់យើងស្អាតទៀតអ្នកគ្នានិយាយទៅមកនេះអត់ខកបំណងអ្នកគ្នាហើយទីតាំងងាយស្រួលរកអ្នកគ្នាគឺនៅបឹងកេងកងមួយយើងហ្នឹងអ្នកគ្នាផ្លូវ63ផ្លូវទៅសក់ផ្អែមហ្នឹងងាយស្រួលរកមែនតើនៅកណ្ដាលពេញហ្មងអញ្ចឹងកុំភ្លេចមក Easy Fit ទាំងអស់គ្នាណាបើចង់បានរាងស្អាត bye bye.